គូជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះយើងមកសម្រាយរឿងថ្មីមួយដោយចាប់ផ្ដើមពីឃាតករដ៏ល្បីឈ្មោះថា Jason ត្រូវបានចាប់ដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកហើយត្រូវបានឃុំឃ្លងនៅមជ្ឈមណ្ឌលស្រាវជ្រាវមួយដោយសារគាត់មិនអាចត្រូវបានសម្លាប់បានពិតប្រាកដអ្នកវិទ្យាសាស្ត្រក្រុងនឹងបង្កក់គាត់តាមបច្ចេកទេស Cryogenic អ្នកយាមម្នាក់មិនស្រួលចិត្តជាមួយនឹងការសម្លឹងរបស់ Jason ដូច្នេះគាត់បានដាក់ភួយគ្របក្បាលរបស់ Jasonក្នុងពេលជាមួយគ្នានោះបណ្ឌិតរ៉ូវ៉ានកំពុងជជែកជាមួយចៅហ្វាយរបស់នាងព្រោះគេបានសម្រេចចិត្តថាជំនួសឲ្យការបង្កក់ Jason ពួកគេនឹងបញ្ជូនគាត់ទៅមន្ទីរពិសោធន៍ដើម្បីស្រាវជ្រាវសមត្ថភាពស្វ័យធាសាស្វ័យរបស់គាត់ដើម្បីផលចំណេញរ៉ូវ៉ានគិតថាវាជាគំនិតអាក្រក់មួយព្រោះវានឹងអនុញ្ញាតឲ្យ Jason បន្តសម្លាប់មនុស្សប៉ុន្តែចៅហ្វាយរបស់នាងមិនសូវពីការព្រួយបារម្ភរបស់នាងទេបន្ទាប់មកអ្នកវិទ្យាសាស្ត្រនិងទាហានមួយក្រុមចូលទៅក្នុងបន្ទប់ជាមួយ Jason ប៉ុន្តែនៅពេលពួកគេដកភួយចេញពួកគេរកឃើញសាកសពអ្នកយាមនិងខ្សែច្រវាច់ជំនួសវិញនៅពេលនោះ Jason ចេញពីកម្លាំងលាក់ខ្លួនហើយចាប់ផ្ដើមសម្លាប់មនុស្សគ្រប់គ្នាក្នុងបន្ទប់ដោយគ្មានមេត្តាទាហានបាញ់ទៅលើគាត់ប៉ុន្តែក្របធ្វើអីមិនបានទេ Jason ប្រើវត្ថុផ្សេងៗនៅក្នុងការសម្លាប់របស់គាត់រួមទាំងខ្សែច្រវាច់ពីការឃុំឃាំងរបស់គាត់ផងដែរនៅពេលអ្នកវិទ្យាសាស្ត្រប្រធានព្យាយាមរត់គេចខ្លួន Jason បានគប់ឧបករណ៍មួយទៅសម្លាប់គាត់ផងដែររ៉ូវ៉ានកំពុងរងចាំនៅខាងក្រៅហើយនាងស្រែកនៅពេលដែលទាហានម្នាក់ត្រូវបានគេបោះចេញតាមទ្វារនៅពេលនោះ Jason លេចឡើងនៅពីក្រោយនាងដូច្នេះរ៉ូវ៉ានរើកាំភ្លើងរបស់ទាហាននោះហើយរត់ទៅមន្ទីរពិសោធន៍ដែលនាងលាក់ខ្លួននិងរងចាំ Jason នៅពេលគាត់ចូលមកនាងទាត់គ្រឿងសង្ហារិមហើយចាប់ផ្ដើមបាញ់គាត់ដើម្បីរុញគាត់ចូលទៅក្នុងកុងតឺន័របន្ទាប់មកនាងប្រញាប់ប្រញាល់ដើម្បីចាក់សោគាត់រ៉ូវ៉ានបើកម៉ាស៊ីនប៉ុន្តែខណៈពេលដែលដំណើរការបង្កក់ចាប់ផ្ដើម Jason នៅតែអាចចាក់ដាវរបស់គាត់តាមទ្វារដើម្បីចាក់នាងនេះបង្កឲ្យមានការបែកធ្លាយក្នុងម៉ាស៊ីនដែលត្រូវបានរកឃើញដោយមជ្ឈមណ្ឌលដែលជំរុញឲ្យមានពិធីការបិទការចេញចូលសារធាតុរាវ Cryogenic ហូរចូលទៅក្នុងបន្ទប់ហើយរ៉ូវ៉ានក៏ត្រូវបានបង្កក់ផងដែរ400ឆ្នាំក្រោយមកផែនដីបានคล้ายជាដីស្ងួតខ្ចាយនិងគ្មានមនុស្សរស់នៅដោយសារវាមានការបំពុលខ្លាំងពេកมันអាចរស់នៅបានមនុស្សជាតិធ្វើដំណើរទៅកាន់ប្រាក់ពិភពថ្មីឈ្មោះផែនដី2ថ្ងៃមួយបណ្ឌិតលោនិងក្រុមនិស្សិតសាកលវិទ្យាល័យរបស់គាត់មកលេងផែនដីដើម្បីទស្សនកិច្ចសិក្សាពួកគេចូលទៅក្នុងមជ្ឈមណ្ឌលនិងបើកកុងតឺន័រដោយរកឃើញ Jason ដែលត្រូវបានបង្កក់នៅខាងក្នុងពួកគេក៏រកឃើញរ៉ូវ៉ាននៅលើដីមើលទៅបានថែរក្សាយ៉ាងល្អឥតខ្ចោះក្រុមសម្រាប់ចិត្តយកសាកសពទាំងពីរទៅការនាវារបស់ពួកគេហើយនៅពេលពួកគេព្យាយាមផ្លាស់ទី Jason គាត់ដួលហើយដាវរបស់គាត់កាត់ដៃរបស់អេស្រែលសំណាងល្អមនុស្សយន្ត KM-4 ឲ្យគាត់ចាក់ថ្នាំមួយបានយ៉ាងឆាប់រហ័សដើម្បីកាត់បន្ថយការឈឺចាប់ជាបណ្ដោះអាសន្នក្រុមយកសាកសពតាមភយោគសាស្ត្រហើយវិលត្រឡប់ទៅកាន់នាវាចម្បងដែលចាស់ចេញភ្លាមហើយត្រឡប់ទៅកាន់នាវាមេអេស្រែលត្រូវបានដាក់ក្នុងម៉ាស៊ីនព្យាបាលហើយបច្ចេកវិទ្យា Nano ភ្ជាប់ដៃរបស់គាត់វិញក្នុងរយៈពេលប៉ុន្មាននាទីប៉ុណ្ណោះរ៉ូវ៉ាននិង Jason ត្រូវបាននាំទៅមន្ទីរពិសោធន៍ផ្សេងគ្នាដើម្បីភ្ញាក់ឡើងទោះបីជាការធ្វើតេស្តមួយចំនួនត្រូវបានដំណើរការជាមុនក៏ដោយក្រោយពីបានឃើញការ scan គេមានការភ្ញាក់ផ្អើលចំពោះការពិតដែល Jason អាចដំណើរការបានជាមួយខួរក្បាលតូចបែបនេះខណៈពេលដែលបច្ចេកវិទ្យា Nano កំពុងព្យាបាលរបួសចាក់របស់រ៉ូវ៉ាននៅមន្ទីរពិសោធន៍មួយ Adrian ចាក់ Jason ដើម្បីយកសំណាក់ខួរក្បាលរបស់គាត់នៅមន្ទីរពិសោធន៍2នៅពេលរ៉ូវ៉ានជាសះស្បើយពេញលេញនាងភ្ញាក់ឡើងហើយភ័យខ្លាចតែឡូក៏នោះដំណើរការគាត់បញ្យល់ពីស្ថានភាពហើយរ៉ូវ៉ានបានស្ងៀមប៉ុន្តែនាងមានការភ្ញាក់ផ្អើលនៅពេលឮថានាងស្ថិតនៅក្នុងអនាគតបន្ទាប់មកលោទៅការិយាល័យរបស់គាត់ដើម្បីទូរស័ព្ទទៅស្ថានីយ៍ស្រាវជ្រាវ Solaris និងផ្ញើឯកសាររបស់រ៉ូវ៉ាននិង Jason ដោយសង្ឃឹមថានឹងរកលុយបានខ្លះពីស្ថានភាពនេះការធ្វើឲ្យមនុស្សដែលត្រូវបានបង្កក់ឲ្យរយៈពេល400ឆ្នាំមានជីវិតឡើងវិញឡើងជាព័ត៌មានថ្មីទៀតហើយព្រោះគ្រប់គ្នាអាចធ្វើបានដូច្នេះរ៉ូវ៉ានមិនមានអ្វីគួរឲ្យចាប់អារម្មណ៍ទេទោះយ៉ាងណាក៏ដោយ Jason នៅតែល្បីជាមនុស្សអាក្រក់នៅក្នុងអនាគតហើយលោយល់ព្រមលោកគាត់ជាវត្ថុទាក់ទាញបន្ទាប់ពីគាត់ដាក់ទូរស័ព្ទចុះនិស្សិតរបស់គាត់ឈ្មោះចានេសាមកជួបគាត់ដើម្បីពួកគេអាចធ្វើរឿងស៊ីកឲ្យគ្នាទៅវិញទៅមកដើម្បីដូរយកពិន្ទុល្អត្រឡប់ទៅ Adrian វិញនាងដកម៉ាក់របស់ Jason ហើយក៏សម្គាល់ឃើញថាមុខរបស់គាត់ខូចទ្រង់ទ្រាយយ៉ាងណាដូច្នេះនាងដាក់វាត្រឡប់ទៅវិញភ្លាមហើយផ្ដោតលើការសិក្សាសំណាក់នៅពីក្រោយនាង Jason កំពុងចាប់ផ្ដើមញ័រខណៈពេលដែលគាត់រលាពីស្ថានភាពបង្កក់នៅក្នុងបន្ទប់មួយទៀត Sinaran កំពុងព្យាយាមឲ្យ KM-14 មានដើមទ្រង់ពេញលេញប៉ុន្តែក្បាលដោះនៅតែរអិលមានគូស្នេហ៍ពីរផ្សេងគ្នាកំពុងធ្វើអំពើអាស្រូវនៅពេលនោះហើយសម្លេងរអ៊ូរបស់ពួកគេធ្វើឲ្យ Jason ភ្ញាក់ឡើងក្នុងទីផុតនៅពេល Adrian ងាកមកវិញនាងមិនឃើញគាត់នៅលើតុទៀតទេ Jason លេចឡើងភ្លាមពីក្រោយនាងដើម្បីចាប់នាងតាមមុខហើយគប់នាងឆ្លងកាត់បន្ទប់តាមជញ្ជាំងកញ្ចក់ Adrian ស្រែកដើម្បីព្យាយាមជូនដំណឹងដល់ Wellen ប៉ុន្តែគាត់មិនអាចលឺនាងទេបន្ទាប់មក Jason អូននាងត្រឡប់មកវិញដោយចាប់សក់នាងហើយមុជមុខនាងទៅក្នុងអាសូតរ៉ាវធ្វើឲ្យក្បាលនាងកក់ពេញមុននឹងបុកវាលើតុដើម្បីសម្លាប់នាងបន្ទាប់មកគាត់ចាប់យកដាវពីតុវ៉ាកាតហើយចេញទៅរកជនរងគ្រោះផ្សេងទៀតក្នុងពេលជាមួយគ្នានោះលោយកអាហារមកឲ្យរ៉ូវ៉ានហើយធ្វើពុតជាមិនដឹងរឿងរបស់ Jason ដូច្នេះនាងផ្ដល់ព័ត៌មានលម្អិតទាំងអស់អំពីភាពមិនអាចស្លាប់របស់ Jason បន្ទាប់មកលោណែនាំរ៉ូវ៉ានឲ្យស្គាល់និស្សិតខ្លះរបស់គាត់ហើយនាងបានកោតសរសើរការពិសោធន៍មួយចំនួនរបស់ពួកគេដោយមានការចាប់អារម្មណ៍ជាពិសេសដោយ KM-4 នៅពេលនោះវ៉ានលេចឡើងជាមួយនឹងដាវចាស់របស់ Jason ហើយរ៉ូវ៉ានភ័យខ្លាំងនៅពេលនាងដឹងថាពួកគេបាននាំយក Jason មកលើនាវាផងដែរ
លោកសម្បត្តិថាជេសុនស្លាប់ហើយប៉ុន្តែរវ៉ាន់មិនជឿហើយសុំផុតទៅតាំងពួកគេទៅមន្ទីរពិសោធន៍ទី2ហើយរកឃើញសាកសពរបស់ Adrian ដូច្នេះមេសន្តិសុខ Brudowski ប្រកាសបិទទ្វារតាមឧបករណ៍បំពងសំឡេងហើយស្នើឲ្យគ្រប់គ្នាលាក់ខ្លួននៅក្នុងមន្ទីរពិសោធន៍មួយនៅក្នុងបន្ទប់មួយគូស្នេហ៍និស្សិតស៊ីមញាក់ត្រៀមខ្លួនចាកចេញប៉ុន្តែជេសុនលេចឡើងនៅមាត់ទ្វារហើយសម្រាប់ក្មេងប្រុសភ្លាមធ្វើឲ្យឈាមខ្ទាតលើមុខគីនសាដែលកំពុងស្រែកបន្ទាប់មកជេសុនអូបរងនោះចេញទៅដូច្នេះគីនសារត់ទៅជួបអ្នកដទៃទៀតហើយប្រាប់ពួកគេពីអ្វីដែលបានកើតឡើង Brudowski ខឹងខ្លាំងហើយបញ្ជាឲ្យទាហានរបស់គាត់បំផ្លាញជេសុននៅនឹងកំរែងលោកមិនសប្បាយចិត្តនឹងរឿងនេះទេហើយស្នើឲ្យ Brudowski បញ្ចុះសតិជេសុនជំនួសវិញដោយផ្ដោតប្រាក់ជាសំណូក Brudowski យល់ព្រមដើម្បីឲ្យគាត់ឈប់រំខានប៉ុន្តែបន្ទាប់មកគាត់ប្រាប់ក្រុមរបស់គាត់ឲ្យបំផ្លាញជេសុនដដែលទីហ៊ាន Dallas ចូលទៅក្នុងបន្ទប់ងងឹតដោយប្រុងប្រយ័ត្នហើយភ្លាមនោះត្រូវបានវាយប្រហារដោយសត្វចម្លែកធំមួយដែល Dallas បាំងភ្លាមនៅពេលសត្វចម្លែកទី2លេចឡើងនៅពីក្រោយគាត់ Dallas មិនបានប្រតិកម្មលឿនគ្រប់គ្រាន់ទេប៉ុន្តែសំណាងល្អអេស្រែលសម្លាប់វាដោយការបាំងតែមួយគ្រាប់ពេលនោះបានបង្ហាញថាពួកគេកំពុងលេងនៅក្នុងការខ្លាញ់ធ្វើជាហ្គេមវីដេអូហើយពួកគេមិនបានឮការប្រកាសរបស់ Brudowski ទេពួកគេត្រៀមប្រយុទ្ធជាមួយសត្វចម្លែកមួយទៀតប៉ុន្តែភ្លាមនោះជេសុនលេចឡើងហើយយកឈ្នះវាជាមុនបន្ទាប់មកជេសុនវាយប្រហារបរិបទាំងពីរដោយដាវរបស់គាត់ប៉ុន្តែមានការភ័ន្តច្រឡំនៅពេលពួកគេបន្តនិយាយទោះបីជាត្រូវកាត់ក្បាលក៏ដោយភ្លាមនោះ Dallas និយាយថា Game Over ហើយការខ្លាញ់ធ្វើបាត់ទៅជួយឲ្យអ្នកទាំងពីរដឹងថាឃាតករគឺពិតជាពិតប្រាកដជេសុនចាប់ Azrael ហើយ Dallas បាញ់គាត់ដើម្បីឲ្យគាត់ទម្លាក់មិត្តរបស់គាត់ប៉ុន្តែគ្រាប់មិនមានប្រសិទ្ធភាព Azrael ព្យាយាមលោតពីក្រោយជេសុនទោះយ៉ាងណាក៏ដោយជេសុនចាប់គាត់ម្ដងទៀតយ៉ាងងាយហើយបាក់ក្នុងគាត់មុនពេលទម្លាក់គាត់ស្លាប់នៅលើដីបន្ទាប់មកគាត់ចាប់ Dallas ហើយបុកមកគាត់នឹងជញ្ជាំងបន្ទាប់ពីនោះបន្តាញ់ទីហ៊ានពីរនាក់រកឃើញសាកសពនៅក្នុងបន្ទប់លេងហ្គេមហើយជូនដំណឹងដល់អ្នកដទៃដែលកំពុងព្រួយបារម្ភកាន់តែខ្លាំងឡើងក្នុងពេលជាមួយគ្នាវិស្វករក្រាចកំពុងធ្វើការនៅតុរបស់គាត់ដោយពាក់កាសនៅលើត្រចៀកដូច្នេះគាត់ក៏មិនដឹងអំពីស្ថានភាពដែរភ្លាមនោះគាត់ឃើញ Jason កំពុងចោលមករកគាត់នៅក្នុងកញ្ចក់របស់គាត់ហើយមុនពេលគាត់អាចធ្វើអីបាន Brudowski និងទីហ៊ានរបស់គាត់លេចឡើងហើយប្រាប់គាត់ឲ្យគេចខ្លួនពួកគេបាញ់ Jason រាប់សិបដងធ្វើឲ្យខ້ອຍពាក់កណ្ដាលបន្ទប់ក្នុងដំណើរការនោះនៅពេលការបាញ់ចប់ពួកគេដឹងថា Jason បានបាត់ខ្លួនបន្ទាប់ពីក្រាចាកចេញទៅមន្ទីរពិសោធន៍មួយទីហ៊ានបែកគ្នាដើម្បីស្វែងរក Jason ដោយជឿថាគាត់ត្រូវតែរបួសធ្ងន់នេះអនុញ្ញាតឲ្យ Jason បន្តសម្លាប់ដោយស្ងៀមស្ងាត់ជាដំបូងគាត់ចាប់ទីហ៊ានម្នាក់ពីខាងក្រោយហើយអោសគាត់ចូលទៅក្នុងជ្រុងដើម្បីបាក់កគាត់បន្ទាប់មកគាត់រកឃើញទីហ៊ានម្នាក់ទៀតម្នាក់ឯងហើយវាយប្រហារគាត់ដោយដៃរបស់គាត់ការប្រយុទ្ធមួយកើតឡើងហើយទីហ៊ាននោះអាចវាយត្រូវពី3ដងទោះយ៉ាងណាក៏ដោយ Jason វាយគាត់ធ្លាក់ពីបងហើយធ្វើឲ្យគាត់ធ្លាក់ទៅលើម៉ាស៊ីនមួយដែលចាក់ទម្លុះគាត់ដល់ស្លាប់ទីហ៊ានផ្សេងទៀតឆាប់រកឃើញសាកសពហើយជូនដំណឹងដល់ Brudowski ដែលប្រាប់ពួកគេឲ្យបន្តបន្ទាប់មក Jason ធ្វើឲ្យស្រីម្នាក់ភ្លាក់ផ្អើលពីខាងក្រោយហើយកាត់បំពង់ករបស់នាងមិនទាន់ស្លាប់នៅឡើយទេហើយដើរទៅរកសមាជិកក្រុមម្នាក់ដើម្បីសុំជំនួយប៉ុន្តែនាងដួលស្លាប់ខណៈពេលដែលសមាជិកក្រុមរបស់នាងកំពុងសោកសៅចំពោះនាង Jason លេចឡើងហើយទីហ៊ានបើកការបាញ់ភ្លាមគ្រាប់រុញ Jason ថយក្រោយទៅក្នុងកន្ទុយចោតហើយទីហ៊ាននោះចុចប៊ូតុងមួយដើម្បីព្យួរគាត់នៅលើអាកាសមុនពេលប្រាប់អ្នកដទៃតាមវិទ្យុថាគាត់ឈ្នះទោះយ៉ាងណាក៏ដោយ Jason គ្រាន់តែលោតចេញពីកន្ទុយចោតហើយសម្លាប់គាត់ដោយកាត់រាងកាយរបស់គាត់ជាពីរ Brudowski ព្យាយាមស្វែងរកពួកគេហើយរកឃើញទីហ៊ានចុងក្រោយព្យួរស្លាប់នៅលើកន្ទុយចោតមានន័យថាគាត់ជាអ្នកនៅសល់តែម្នាក់គត់ដោយបដិសេធមិនចុះចាញ់ Brudowski បន្តលួចសំងំរហូតដល់ដៃរបស់ Jason បំបីជញ្ជាំងហើយអូសគាត់ទៅនឹងវាដើម្បីចាស់គាត់ Brudowski រែងមានការអួតអាងនិយាយថានេះមិនគ្រប់គ្រាន់ទេដូច្នេះ Jason ចាស់គាត់ម្ដងទៀតដើម្បីសម្លាប់គាត់ពិតប្រាកដនៅក្នុងមន្ទីរពិសោធន៍មួយក្រុមដឹងថាពួកគេឡើងមានការការពារទៀតហើយលោតាក់ទងអ្នកបើកយន្តហោះហើយបញ្ជាឲ្យគាត់ប្រើ Hyperdrive ដើម្បីទៅដល់កំពង់ផែ Solaris យ៉ាងឆាប់រហ័សនាវាចាប់ផ្ដើមទៅលឿនជាងមុនប៉ុន្តែ Jason លេចឡើងនៅពីក្រោយអ្នកបើកយន្តហោះហើយសម្លាប់គាត់ដែរការនេះធ្វើឲ្យនាវាហក់ដោយគ្មានការគ្រប់គ្រងហើយវាបុកចូល Solaris ដោយផ្ទាល់បំផ្លាញអគារជាច្រើនហើយបង្កឲ្យមានការផ្ទុះជាច្រើនដែលធ្វើឲ្យខូចប្រព័ន្ធនិងតួនាវាទម្លុះពីអគារហើយបន្តហក់ទៅមុខទុកកំពង់ផែ Solaris នៅពីក្រោយលោគិតពីការព្យាយាមបើកនាវាត្រឡប់ទៅវិញប៉ុន្តែពួកគេឃើញតាមបង្អួចថាកំពង់ផែផ្ទុះសិស្សទាំងអស់ព្រួយបារម្ភដូច្នេះលោប្រាប់ទៅពួកគេថាពួកគេគ្រាន់តែត្រូវរងចាំនាវាមួយទៀតដើម្បីជួយពួកគេព្រោះគាត់បានបើកបេគុនរួចហើយនៅពេលនោះមានអ្នកណាម្នាក់ចាប់ផ្ដើមទះទ្វារហើយមនុស្សគ្រប់គ្នាស្រែកធ្វើឲ្យការទះទ្វារឈប់ខណៈពេលដែលពួកគេឆ្ងល់ពីអត្ថន័យនៃការនេះ Jason ផ្ទក់ចូលតាមជញ្ជាំងកញ្ចក់ដែលភ្ជាប់ទៅមន្ទីរពិសោធន៍មួយទៀតក្រុមភ័យខ្លាចហើយចាប់ផ្ដើមរត់គេចខ្លួនលាក់ខ្លួននៅក្នុងបន្ទប់មួយទៀតដែល KM14 ចាក់សោលោនៅពីក្រោយហើយព្យាយាមនិយាយជាមួយ Jason ផ្ដោតឲ្យគាត់នៅកិត្តិយសនិងទ្រព្យសម្បត្តិ Jason រកឃើញដាវដាមរបស់គាត់ហើយភ្លាមនោះធ្វើឲ្យលោស្ងៀមក្នុងពេលជាមួយគ្នាក្រុមពិចារណាពីជំរះរបស់ពួកគេហើយចងចាំពីយានអវកាសពួកគេយល់ព្រមបែកគ្នាជាមួយផែនការមួយរ៉ូវ៉ាន់ចានេសានិងគីនសានឹងទៅយានអវកាសដើម្បីរៀបចំវាខណៈពេលដែល Velander និង Crash បើកដំណើរការវាជាមុនពីស្ពានដែលពួកគេរកឃើញសាកសពរបស់អ្នកបើកយន្តហោះពួកគេត្រូវផាសបដូរគាត់ហើយសម្អាតដើម្បីប្រើផ្ទៀងគ្រប់គ្រង
ក្នុងពេលជាមួយគ្នានេះ CM និង Sinaran ចាប់ផ្ដើមប្រមូលគ្រឿងសំខាន់ៗដើម្បីធ្វើការកែប្រែខ្លះហើយបាំងធើបគ្នានៅលើផ្លូវទៅយានអវកាសរវ៉ាន់រកឃើញសាកសពទីហ៊ានម្នាក់ហើយយកកាំភ្លើងប៉ុន្មាននាទីក្រោយមកនាងឃើញសាកសពមួយទៀតដែលហាក់ដូចជានៅរស់ដូច្នេះនាងប្រាប់ចានេសានិងគីនសាឲ្យទៅមុខខណៈពេលដែលនាងពិនិត្យមើលរឿងនេះរវ៉ាន់ប្រុងប្រយ័ត្នផ្លាក់ទីជុំវិញលំប៉ែងនៅលើចិញ្ចៀងហើយទៅដល់សាកសពរកឃើញថាវាជា Brewski គាត់មិនមានពេលច្រើនទេប៉ុន្តែនាងនៅតែសូមឲ្យគាត់ទប់ទល់ព្រោះនាងនឹងត្រឡប់មកវិញសម្រាប់គាត់នៅពេលនៅក្នុងយានអវកាសរវ៉ាន់សុំជំនួយដើម្បីនាំយកសាកសពរបស់ Brewski ចានេសាតាក់ទនក្រាចដើម្បីបញ្ជាក់ថាយានអវកាសត្រៀមរួចរាល់ហើយសូមការគាំទ្រសម្រាប់រវ៉ាន់ Welander មិនយូរប៉ុន្មានបានជួបជាមួយរវ៉ាន់ប៉ុន្តែនៅពេលពួកគេស្វែងរកសាកសពរបស់ Brewski ពួកគេរកមិនឃើញទេនៅពេលនោះដែរក្រាចភ្ញាក់ប្រើដៃក្បាលរបស់អ្នកបោតយន្តហោះដែលត្រូវបានកាន់ដោយ Jason ក្រាចអាចព្រាមអ្នកដទៃតាមវីដេអូមុនពេល Jason រុញគាត់ទៅនឹងផ្ទាំងថាមពលហើយឆោះគាត់ដល់ស្លាប់ដោយលើរាវនេះគីនសាភ័យខ្លាចហើយចាក់សោទ្វារទៅយានអវកាសរវ៉ាន់គីនសានិង Welander សូមឲ្យនាងឲ្យពួកគេចូលប៉ុន្តែជំនួសឲ្យការនោះនាងបើកដំណើរការយានអវកាសមុនពេលកំណត់ការនេះធ្វើឲ្យយានអវកាសបុកចូលក្នុងនាវាសម្រាប់គីនសាហើយបង្កឲ្យមានការខូចខាតកាន់តែច្រើនក្រុមទាំង3ឆ្ងល់ថាត្រូវធ្វើអ្វីនៅពេលដែលពួកគេបានត្រូវចាប់បង្ខាំងដោយ Jason មុនពេលគាត់អាចវាប្រហារ Sinaran បានមកដល់តនពេលវេលាដើម្បីបង្ហាញពីការធ្វើឲ្យប្រសើរឡើងដែលគាត់បានធ្វើចំពោះ KM14 ដែលឥឡូវនេះមានអាវុធនិងត្រៀមខ្លួនរួចរាល់ដើម្បីប្រយុទ្ធJason បានគប់កាំបិតរបស់គាត់ភ្លាមៗទៅលើនាងហើយ KM14 ដួលលុតជង្គង់ដោយសារការឈឺចាប់បន្ទាប់មក Jason ចូលទៅជិតនាងដើម្បីសម្លាប់នាងទោះយ៉ាងណា KM14 កំពុងតែធ្វើពុតបណ្ណប់ហើយបានបាញ់យ៉ាងលឿនធ្វើឲ្យគាត់ហក់ទៅក្រោយនាងដេញតាមគាត់ជាមួយនឹងការលោតធំមួយហើយបន្តបាញ់គាត់ជួនកាលលាយលំក្របកំភ្លើងជាមួយនឹងការធាក់ពី3ដងបន្ទាប់ពីបាញ់ Jason អស់រយៈពេលប៉ុន្មាននាទី KM14 ធ្វើការលោតដល់ឈួតបន្ថែមទៀតហើយចោតនៅលើគាត់នាងត្រៀមខ្លួនបាញ់ក្បាលរបស់គាត់ប៉ុន្តែ Jason ទះនាងចាញ់នៅពេលដែលគាត់ជិតនឹងសម្លាប់នាង Brodowski លិតឡើងនៅពីក្រោយគាត់និងបង្វែងអារម្មណ៍គាត់យូរគ្រប់គ្រាន់សម្រាប់ KM14 ដើម្បីស្ដារឡើងវិញវិជ្ជមានកាំភ្លើងមួយទៀត KM14 បើការបាននឹងកាត់ដៃរបស់ Jason ក្នុងពេលជាមួយគ្នានោះនាងបំបីចិញ្ចៀងដែលអនុញ្ញាតឲ្យនាងធាក់គាត់ចូលទៅក្នុងមន្ទីរពិសោធន៍មួយការបាញ់មួយផ្សេងទៀតធ្វើឲ្យ Jason ធ្លាក់លើម៉ាស៊ីនព្យាបាលបង្កឲ្យមានការផ្ទុះខ្លីមួយមុនពេល KM14 បាន Jason នៅលើក្បាលដើម្បីសម្លាប់គាត់ជាការបញ្ចប់នាងគប់កាំបិតត្រឡប់ទៅក្នុងខ្លួនរបស់គាត់ដោយគិតថាវាចប់ហើយក្រុមប្រមូលផ្ដុំគ្នានឹងនាំ Brodowski ទៅបន្ទប់មួយទៀតដើម្បីព្យាបាលគាត់ Brodowski មានសុខភាព 80% រួចហើយនៅពេលដែលនាវាចាប់ផ្ដើមរញ្ជួយហើយ Welander ដឹងថាតួនាវាបានទទួលការខូចខាតច្រើនពេកនៅពេលនោះពួកគេទទួលបានការហៅពីនាវាមួយទៀតដែលបានចាប់សញ្ញាអាសិនរបស់ពួកគេហើយនឹងនៅទីនោះក្នុងរយៈ85នាទីអកុសលនាវានេះមានពេលតិចជាង30នាទីមុនពេលវាផ្ទុះហើយការជជែកគ្នាកើតឡើងអំពីអ្វីដែលត្រូវធ្វើក្រឡេកមើលផានទីនាវារវ៉ាន់ក៏សម្គាល់ឃើញថាមានតំបន់ដែលគ្មានការខូចខាតដែលអាចផ្ដាច់ចេញពីនាវាមេខណៈពេលដែលក្រុមចេញទៅអនុវត្តផែនការរបស់ពួកគេម៉ាស៊ីននេះនៅក្នុងមន្ទីរពិសោធន៍មួយត្រូវបានដំណើរការនិងចាប់ផ្ដើមព្យាបាល Jason ផ្ដន់ឲ្យគាត់នៅរាងកាយលោហៈដែលបានកែលម្អក្នុងពេលជាមួយគ្នានោះក្រុមចាប់ផ្ដើមដាក់ក្របបែកនៅតាមផ្លូវរបៀងដើម្បីផ្ដាច់តំបន់ដែលខូចខាតពីតំបន់ដែលនៅល្អវាចំណាយពេលតែប៉ុន្មានវិនាទីប៉ុន្តែនៅពេលដែលពួកគេធ្វើរួចពួកគេឃើញថាផ្លូវរបស់ពួកគេត្រូវបានរារាំងដោយ Uber Jason KM14 បើការបាញ់ប៉ុន្តែក្របទាំងអស់តែងតែបៀនទៅលើខ្លួនរបស់ Jason បន្ទាប់មកនាងព្យាយាមវាយកត់ប៉ុន្តែ Jason បានកាត់ក្បាលនាងភ្លាមសារ៉ាន់រត់ទៅលើក្បាលឡើងហើយរវ៉ាន់ធ្វើជាខែលរបស់គាត់ដូច្នេះ Jason ចាប់ផ្ដើមរឹតបំពង់ការរបស់គាត់ដូច្នេះ Jason ចាប់ផ្ដើមរឹតបំពង់ការរបស់នាង Welander លោតចូលទៅប្រយុទ្ធជាមួយគាត់ហើយខណៈពេលដែល Jason កំពុងរវល់វាយគាត់អ្នកផ្សេងទៀតគេចេះចូលទៅក្នុងតំបន់ដែលនៅល្អនៅពេលដែលគ្រប់គ្នាមានសុវត្ថិភាព Welander បើកដំណើរការក្របបែកហើយនាវាបែកជាពីរដោយជោគជ័យទោះបីជាគាត់ស្លាប់ក្នុងដំណើរការនេះហើយ Jason ត្រូវបានរុញចេញដោយសារការរញ្ជួយបន្ទាប់មកមួយផ្លែតនាវាសង្គ្រោះចុងក្រោយកំពុងខិតជិតមកដល់ទោះយ៉ាងណា Jason ភ្លាមទម្លុះជញ្ជាំងពីខាងក្រោយខណៈពេលដែលប្រហោងដែលបណ្ដាលមកពីការទម្លុះចាប់ផ្ដើមបឺតអ្វីទាំងអស់ឡើងមនុស្សគ្រប់គ្នារត់ទៅកាន់កាប់ប៉ុន្តែអកុសលចានេសាជ្រើសរើសឆ្នាំងអាំងមួយដែលឆាប់ហោះចេញរវ៉ាន់ព្យាយាមឈានដៃដល់នាងហើយចុងរៀមដៃរបស់ពួកគេស្ទើរតែប៉ះគ្នាមុនពេលចានេសាត្រូវបានបឺតចេញទៅកាន់សេចក្តីស្លាប់របស់នាងបន្ទាប់មករវ៉ាន់ Brodowski Sinaran និងក្បាល KM14 បានចូលទៅដល់បន្ទប់មួយទៀតហើយចាក់សោទ្វារតាមរយៈបង្អួតពួកគេឃើញ Jason កំពុងទម្លុះជញ្ជាំងម្ដងទៀតដើម្បីចូលនាវាឡើងវិញដូច្នេះពួកគេចាប់ផ្ដើមរត់គេចចេញទីបំផុតពួកគេបានទៅដល់កំពង់ផែក្នុងពេលជាមួយគ្នានោះនាវាសង្គ្រោះធ្វើការតាក់ទងជាមួយនាវាប៉ុន្តែទ្វារមិនដំណើរការហើយ Sinaran មិនអាចបដិសេធប្រពន្ធបាន Brodowski សម្រាប់ចិត្តធ្វើការដាល់ក្នុងលំហអាកាសដើម្បីភ្ជាប់ខ្សែភ្លើងដូច្នេះគាត់ស្លៀកពាក់ឯកសណ្ឋាននិងចេញតាមរន្ធថែទាំ
ขณะเปลได้โบรดัสกี้ធ្វើការលើផ្ទាំងបញ្ជាស៊ីណារ៉ាននិងរ៉ូវ៉ានឬជេសិនកំពុងបំបែកទ្វារនិងធ្វើដំណើរមកឯពួកគេដើម្បីទិញពេលវេលាស៊ីណារ៉ានភ្ជាប់ក្បាល KM14 ទៅកុំព្យូទ័រនិងបើកដំណើរការខ្លែងធ្វើក្នុងហ្គេមជំវិញជេសិនដោយប្រើប្រាស់ទិន្នន័យរបស់ផែនដីនៃស្រុកកំណើតរបស់ជេសិនដើម្បីធ្វើការផលិតឡើងវិញដំបូងជេសិនមានការភ័ន្តច្រឡំប៉ុន្តែឆាប់គិតថាគាត់ត្រូវបានគេមើលឃើញដូច្នេះគាត់បន្ថែមការបង្វែងអារម្មណ៍មួយទៀតស្ត្រីពីរនាក់ដែលផ្ដល់ជូនជេសិននៅគ្រឿងស្រវឹង Mary Jane និងការរួមភេទមុនពេលរៀបការJason ស្អប់អ្វីៗទាំងអស់នោះដូច្នេះនៅពេលដែលស្ត្រីទាំងពីរចូលទៅក្នុងថង់ដេកអាតរបស់ពួកគេ Jason ចាប់ម្នាក់ក្នុងចំណោមពួកគេនិងប្រើនាងដើម្បីចាប់ផ្ដើមវាយម្នាក់ទៀតនៅពេលនោះ Brodasky ទីបំផុតកំណត់ប្រព័ន្ធឡើងវិញហើយទ្វារបើកទោះយ៉ាងណាការលេងជាមួយខ្សែរបស់គាត់ក៏បណ្ដាលឲ្យមានការផ្ទុះនៅក្នុងបន្ទប់ដែលបំផាសការខ្លែងធ្វើផងដែរខណៈពេលដែល Jason មកសម្រាប់ពួកគេរវ៉ាននិងស៊ីណារ៉ានរត់ចូលទៅក្នុងនាវាសង្គ្រោះប៉ុន្តែទីណារ៉ានក៏សម្គាល់ខៃថាពួកគេផ្លេចក្បាល KM14រវ៉ានត្រឡប់ទៅយកនាងនិងរត់ទៅស្ពាននៅពេលនាងឃើញជេសុនកំពុងមកឃាតក៏ព្យាយាមតាមនាងទោះយ៉ាងណា Product Skill លេខឡើងនិងបិទទ្វារនាវាសង្គ្រោះមិនអាចរងចាំបានទៀតទេហើយហោះចេញទៅខណៈពេលដែល Product Skill ប៉ះទង្គិចជាមួយជេសុននៅពេលជាមួយគ្នាដែលពាក់កណ្ដាលនាវានេះក៏ផ្ទុះដែរចំពោះភាពរន្ធត់របស់រវ៉ាននិងស៊ីណារ៉ានរលឹកស្ទើបញ្ជូនជេសុនហោះត្រង់ទៅរកពួកគេសំណាងល្អ Product Skill ក៏ត្រូវបានបញ្ជូនទៅក្នុងទីដៅនោះដែរនិងរុនក៏ចេញបន្ទាប់មក Product Skill ប្រយជេសុនជាខែលខណៈពេលដែលពួកគេធ្លាក់តាមបរិយាកាសនៃផែនដីទី2ដុតពួកគេទាំងពីរនាក់នឹងក្នុងដំណើរការនោះរវ៉ានស៊ីណារ៉ាននិង KM14 ទី1ពិតសម្រាប់រីករាយដែលវាចប់នៅលើផែនដីទី2គូស្នេហ៍អួយមើលឃើញផ្កាយរសាទធ្លាក់ក្នុងបឹងមួយនិងសម្រេចចិត្តស៊ើបអង្កេតផ្កាយនោះពិតជាក្បាលរបស់ជេសុនដែលអាចនៅមានជីវិតនៅឡើយ